សួរអ្នកទាំងអស់គ្នាហើយជួបខ្ញុំម្ដងទៀតហើយនៅថ្ងៃហ្នឹងនិយាយអំពីការសិក្សា Adobe Illustrator ឥឡូវយើងចូល Session 2ដែលនិយាយអំពីការ Practice ក្នុងនោះខ្ញុំមាន5ចំណុចដែលខ្ញុំនឹងបង្រៀនទី1ខ្ញុំនឹងបង្កើតមេរៀនទី3និយាយអំពី Creative Shape WithTheទី9និយាយអំពី group vector ហើយ component vector ទី10និយាយអំពី draw with the pen brush pencil ហើយនឹងមានច្រើនទៀតទី11នឹងនិយាយអំពី blow brush tool eraser tool ហើយទី12យើងនិយាយអំពីប្រភេទនៃអក្សរ pie tool ក្នុង illustrator អូខេហើយខ្ញុំសង្ឃឹមថា session 2នេះនឹងអាចជួយបងប្អូនឲ្យកាន់តែចូលទៅដល់ស៊ីជម្រៅជាមួយនឹង Illustrator អញ្ចឹងកុំឲ្យខាត់ពេលយូរយើងនឹងចូលមេរៀនទី8បន្តទៀតឥឡូវសូមបញ្ចប់នៅ Session 2ដែលត្រូវបានបង្ហាញ Session 2សិនហើយយើងនឹងចូលមេរៀនទី10មេរៀនទី8អូខេ Bye